កោងកោងអត់មែនអត់មែនឡើងទៅលើភ្នំបាទភ្នំមួយឆ្លងភ្នំទៅខាងលិចទៅដល់គេហៅនប់រំភ្លេចដែលជាតំបន់ទឹកដ៏ធំមួយគេនៃបកខ្មែរក្រហមហើយកន្លែងនេះជាកន្លែងប្រវត្តិសាស្ត្រមួយដែរទេសភាពស្អាតខ្លាំងបាទហើយដើម្បីរកភ្លៀងហើយរកភ្លៀងហើយត្រូវត្រឡប់ទៅអស្ចារ្យបាទតែមុនគ្មានទេខ្ញុំមកផ្លូវទេសកោឥឡូវផ្លូវបេតុងផ្លូវកស៊ូគោក្រហមស្អាតខ្លាំងអញ្ចឹងកន្លែងនេះជាកន្លែងតំបន់ទេសចរមួយដែលមានធនធានធម្មជាតិដ៏អស្ចារ្យហើយដែលមនុស្សភាគច្រើនអត់ដឹងថាទៅស្រុកត្រាំកក់ភូមិពាំងចော်អញ្ចឹងវាស្អាតអញ្ចឹងឯងបាទចង់មកលេងលេងមកផ្លូវលេខ3មកដល់គីឡូ90បត់អឺស្ដាំមកបាទមានផ្លូវកស៊ូមួយអញ្ចឹងមកដល់ភ្នំនេះហើយបាទភ្នំគិតទៅនៅក្នុងស្រុកត្រាំកក់ទេវានៅក្នុងភូមិតាពាំងចော်អឺទៅបន្តិចទៀតវាទៅដល់ភ្នំនារាយទៀតស្អាតអនុស្សាវរីយ៍ច្រើននៅទីនេះខ្ញុំធ្លាប់មកកូនទីភ្នំដែលកាលខ្ញុំនៅក្មេងខ្ញុំមកមើលកូននៅហ្នឹងអឺគេហៅនំអូមទួលពីមុនមកហើយឥឡូវនេះគេធ្វើតំបន់កសិកម្មគេធ្វើកន្លែងផ្ទះនៅស្អាតអាខ្លះឥឡូវវាទេសភាពហើយមួយគួរចាប់អារម្មណ៍គឺគេធ្វើកសិកម្មទំនើបទីនេះកន្លែងណាក៏យើងឃើញហូមើលខ្ញុំបង្វិល360ដឺក្រេឃើញទៅកន្លែងនេះគឺទៅវាស្អាតខ្លាំងស្អាតស្អាតដូចជើងទៅ